បាទគាត់តែបើក្បាលកម្មវិធីមកឃើញទិដ្ឋភាពវាលស្រែជាមួយនឹងខ្នល់រថភ្លើងហើយនឹងហាហ្នឹងមិនមែននៅកូរ៉េមិនមែននៅសេអ៊ូលទេណាបងប្អូនឥឡូវតាមដានវីដេអូជាមួយខ្ញុំមើលដើម្បីដឹងថាតើទីតាំងហ្នឹងនៅកន្លែងណាបាទជាដំបូងឡើយគឺយើងធ្វើដំណើរចេញពីផ្លូវស្វាត់ក្រុងយើងដំចពូវ័នហ្នឹងគេហៅផ្លូវអីស៊ីជីនពីងថ្មីណាយើងឆ្លងស្ពានមកសំដៅទៅតាមផ្លូវកប់ស្រូវគឺផ្លូវដែលមានគោដៅទៅស្ពានគេហៅផ្លូវលំលឿនអញ្ចឹងយើងធ្វើដំណើរតាមនឹងមកនេះយើងមកដល់កណ្ដាលសាំង PTT 1ហើយបន្តមកគឺយើងធ្វើដំណើរទៅត្រង់ទីទៅយើងនឹងទៅដល់ផ្លូវរភ្លើងទី1នេះផ្លូវទី1យើងឆ្លងហើយនឹងបន្តិចផុតទៅគឺយើងនឹងទៅដល់ស្ពានផ្លូវឡើងលំលឿនហើយបងប្អូនអញ្ចឹងហើយយើងធ្វើដំណើរទៅទៀតតែយើងអត់ឡើងស្ពានលំលឿនទេគឺយើងទៅតាមផ្លូវកប់ស្រូវទៅដែរហើយទីតាំងហ្នឹងគឺខ្ញុំមិនបាច់បរិយាយច្រើនទេចាំបងប្អូនមើលវីដេអូដល់ចប់នឹងឃើញថាទីតាំងគេគឺមើលទៅរីឡេកប៉ុណ្ណានេះយើងធ្វើដំណើរមកដល់ក្រោមស្ពានឆ្លងដែលទៅលំលឿនហ្នឹងហើយបន្តិចទៀតយើងនឹងទៅដល់មានថាផ្លូវរភ្លើងទី2នេះគឺផ្លូវរភ្លើងទី2ហើយយើងធ្វើដំណើរតាមឆ្លងផ្លូវរភ្លើងមកយើងបត់ស្ដាំបន្តិចទៅគឺនៅតាមដងផ្លូវហ្នឹងមានហាងច្រើនមានកន្លែងទីលក់វាថារបស់ញ៉ាំអញ្ចឹងណានៅតាមដងផ្លូវមានខាងឆ្វេងខាងស្ដាំអញ្ចឹងទៅគឺមានជាហូហាយហើយយើងក៏បន្តតាមតាមមុខបន្តិចទៀតគឺដល់ហើយមានថាយើងទៅដល់កន្លែងហ្នឹងគឺមានបូរីពិភពថ្មីមួយហើយនៅជាប់នឹងខ្នងរភ្លើងហ្នឹងបើសិនជាបងប្អូនមួយចំនួនប្រហែលជាអាចស្គាល់នៅផ្លូវនេះតែបើសិនជាមិនទាន់ស្គាល់ទេបងប្អូនអាចមើលបន្តទៀតនេះគឺផ្សារបូរីពិភពថ្មីហើយយើងបន្តដំណើរតាមបន្តិចទៀតបងប្អូនយើងនឹងឃើញនៅកន្លែងមួយនេះបងប្អូនឃើញគឺធ្វើមកគឺថាពីគួយគឺអែមតែមកហើយយើងគាត់តែឃើញមានរំខានចង់អង្គុយញ៉ាំអីចឹងណាគឺមានឈ្មោះថា The Camping The Camping នោះគឺមានទីតាំងនៅជាប់នឹងរៃពុទ្ធថ្មីហ្នឹងហើយនៅជាប់នឹងផ្លូវរថភ្លើងផ្សំនៅខាងឆ្វេងសម្រាប់យើងជិះមកពីវត្តតាំងផ្សាំងមកយើងទៅពីកប់ស្រូវទៅគឺនៅខាងស្នាមដៃនៅកន្លែងនោះគឺគេមានលក់អីមើលទៅសម្បូររបស់ញ៉ាំដែរសម្រាប់បងប្អូនណាចេញទៅធ្វើការពេលនេះអញ្ចឹងណាចង់រលរបស់ញ៉ាំអីគឺអាចមកសាកល្បងនៅទីនោះបានព្រោះមានទេសភាពវាស្រែនៅជាប់ហ្នឹងហើយបងប្អូនមើលទៅឃើញការរៀបចំនៃកោះហាងរបស់គេគឺយើងស្រាប់តែឃើញតាមភាពយន្តរឿងកូរ៉េរឿងអីដែលគេធ្វើលក្ខណៈជាកន្លែងអង្គុយញ៉ាំអញ្ចឹងណាប៉ុន្តែកន្លែងខ្លះគេធ្វើពីតង់ពីតង់កៅស៊ូប៉ុន្តែនេះគេធ្វើពីតង់កណ្ដាលហើយមើលការរៀបចំតង់របស់គេគឺអង្គុយគឺស្រួលបងប្អូនហើយចំពោះមុខបហាគឺមានច្រើនទៅតាមមុខចំណុចចិត្តមានទាំងគ្រឿងសមុទ្រមានទាំងបុកល្ហុងម៉ាយឆាម៉ាយអីគឺហូរហែហើយសូមណែនាំបងប្អូនដែរបើសិនជាមានពេលគួរទៅសាកល្បង